ខរខ្លួនចិនចិត្តចិនពីរអ្នកករណីចាយចាយវៈសាំងស៊ីណូវ៉ានៅស្រុកមណ្ឌលសីមា កំពង់ការជាល័យប្រមត្តនខេត្តកោះកុងសហការជាមួយស្នងការសន្តិសុខចំយាមបានខត់ខ្លួនជនជាតិចិនពីរនាក់ករណីចៃចៃវ៉ាក់សាំងបង្ការជំងឺកូវីដ19ស៊ីណូវ៉ានៅចំណុចក្រុមហ៊ុន LYP Group ភូមិចំយាមខុំបាក់ខ្លងស្រុកមណ្ឌលសីមាខេត្តកោះកុងនៅថ្ងៃទី16ខែមីថុនាឆ្នាំ2021នេះបតាម Facebook របស់กองរាជអាវុធហត្ថខេត្តកោះកុងនាថ្ងៃទី17ខែមីថុណានេះប្រភពដដាលបានបញ្ជាក់ថាប្រតិបត្តិការនេះដឹកនាំដោយលោកនួនវុធាមេបញ្ជាការរងกองរាជអាវុធហត្ថខេត្តកោះកុង រាប់សម្រួលដោយលោកអេងច័ន្ទភិរាព្រះរាជអញ្ញរងអមស្លាតដំបងខេត្តដោយមន្ត្រីជំនាញបានចុះបង្ក្រាបជាក់ស្ដែងករណីចៃច່າຍវ៉ាសាំងស៊ីណូវ៉ានិងបានខត់ខ្លួនបរោះជនសង្ស័យចំនួន2នាក់ជាជនជាតិចិនជនសង្ស័យទាំង2នាក់នេះមានឈ្មោះលីឆាងជីភេទប្រុសអាយុ33ឆ្នាំស្នាក់នៅភូមិឃុំកើតនិងឈ្មោះហងចុងវៃភេទប្រុសអាយុ42ឆ្នាំស្នាក់នៅភូមិឃុំកើតបើតាម Facebook កងរាជអបុតហាត់ខេត្តកោះកុងបញ្ជាក់តាំងដែលសមាគមដកហូតបានរូមមានវ៉ាសាំងស៊ីណូវ៉ាចំនួន65ដបថ ចំនួន1មច្លសរងចំនួន45ដើមសម្លៃអាកលជຸດដៃចំនួន11កញ្ចប់ស្រោមដៃចំនួន3គូទឹកអាកលចំនួន3ដបនិងរទ្ធិយន្ត1គ្រឹងម៉ាក់ប្រុសបច្ចុប្បនកំពុងជំនាញកម្ពុងអនុវត្តលើករណីនេះតាមនីតិវិធីច្បាប់ពីនាងខ្ញុំស្រីនុចដាក់តាម news